ជាបានទស្សនាហើយចាពេលវេលាអាត្មានេះជាពិសេសនៅរាត្រីថ្ងៃពុធចាលោកស្រីអ្នកនាងកញ្ញាតែងតែតន្ទឹងរង់ចាំនៅក្នុងកម្មវិធី CTN ប៉ុស21របស់នាងខ្ញុំថាតើបង្ហាញពីភាពជោគជ័យនៃសិល្បករសិល្បករនេះរូបណារៀងរាល់រាត្រីថ្ងៃពុធលោកស្រីអ្នកនាងកញ្ញាតែងតែបានទស្សនាជាមួយនឹងកម្មវិធីចា CTN ប៉ុស21របស់នាងខ្ញុំប៉ុន្មានសប្តាហ៍នេះកម្មវិធី CTN ប៉ុស21របស់យើងខ្ញុំមិនបានមានការចាក់ផ្សាយដើម្បីបង្ហាញជូនដល់លោកស្រីអ្នកនាងកញ្ញាទេដោយដែលប្រជាពលរដ្ឋបានទទួលជ្រាបជ្រាបបង្ហាញគ្រប់ស្ថានីយ៍ទូរទស្សន៍ទាំងអស់តាក់ទងទៅនឹងកម្មវិធីកំសាន្តឬក៏កម្មវិធីផ្សេងៗចាគឺខាងផ្នែករដ្ឋាភិបាលនិងក្រសួងព័ត៌មានចាគឺមិនមានឲ្យការចាក់ផ្សាយនៅរាល់កម្មវិធីទាំងអស់នោះទេសូម្បីតែនៅកន្លែងក្លឹបកំសាន្តនានានៅក្នុងប្រទេសកម្ពុជាក៏មានការផ្អាកមួយរយៈផងដែរទស្សនវិជ្ជាកន្លងមកថ្មីថ្មីនេះនឹងខ្ញុំជឿជាក់ថាប្រកបជាដិតនៅក្នុងអារម្មណ៍ប្រជាពលរដ្ឋគ្រប់រូបប្រជាពលរដ្ឋរាប់លានអ្នកបានបង្ហូរទឹកភ្នែកនៅពេលដែលទទួលដំណឹងចាការយាងចូលទីមង្គលរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលជាសម្តេចតាទួតដែលជាព្រះរាជបិតារបស់យើងចានៅពេលដែលទទួលនៅដំណឹងទាំងនេះប្រជាពលរដ្ឋខ្មែររបស់យើងទូទាំងប្រទេសទូទាំងពិភពលោកក៏មានការសោកសៅបំផុតចានៅពេលដែលទទួលដំណឹងចាការជាងចូលទីមង្គលរបស់ព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុកម្មវិធីស៊ីតិនប៉ុស21របស់នឹងខ្ញុំនៅក្នុងរាត្រីនេះចាក៏បានអញ្ជើញសិល្បករសិល្បករនីមួយចំនួនដែលពួកគាត់ទាំងអស់គ្នាក៏បានចូលរួមចំណែកនៅក្នុងការបង្កើននៅវិស័យសិល្បៈជាពិសេសរាល់ភាពយន្តដែលពួកគាត់បានសម្ដែងចាមួយចំនួនគឺជាភាពយន្តដែលជាព្រះវិពុណ្ណនិងជាស្នាមប្រហោះរបស់ព្រះករុណាព្រះអង្គម្ចាស់ជីវិតតំកល់លើត្បូងនៃយើងលោកលោកស្រីអ្នកនាងកញ្ញាប្រកាសជាចង់ដឹងថាតើវត្តមានសិល្បករសិល្បករនេះណាដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីជាតិប៉ុស21របស់នាងខ្ញុំនៅក្នុងរាត្រីនេះមុននឹងចូលដល់កិច្ចសម្ភាសចានៅក្នុងពេលនេះដែរលោកលោកស្រីអ្នកនាងកញ្ញានៅបានទទួលស្ដាប់នៅបទចម្រៀងមួយបទដែលជាការបកស្រាយដោយលោកទេពរណារោនិងអ្នកនាងចន់ចាស់អ្នកកណាបទនេះមានចំណងជើងថារាត្រីជុភៈបទចម្រៀងរាត្រីជុភៈនេះគឺជាព្រះរាជពលរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលជាសម្តេចតានិងសម្តេចតាទួតដូច្នេះសូមអញ្ជើញលោកលោកស្រីនាងកញ្ញាទទួលស្ដាប់និងទស្សនាដូចតទៅI'm not afraid to die.
บอนสอบเหมือนนางสองชาติกันบองเอ๋ยโอ้ยสบายดูนบานเจ้าปนนอกโลกบอนน้องมองเธอจีดูกรอลูกพี่อาสาបានលើគ្រូគ្រូខ្ញុំមិនជឿទេសិលខាត់លត់លោកអ្នកទទួលបានកាន់តែច្រើនពីសិលខាត់សូមទូរស័ព្ទមកកាន់លេខ8181មេវ៉ាល្អអីល្អយ៉ាងនេះ Power Up ពេទ្យជាផ្ដល់នៅអនុភាពលើពីការគិតផលិតផលពិតផលិតនៅប្រទេសកូរ៉េInfinity Insurance EasyCom ស្វាគមន៍សាធិថ្មីនៅក្នុងកម្មវិធីស៊ីតាន21នេះខ្ញុំអនុញ្ញាតអរគុណអ្នកឧបត្ថម្ភនេះកម្មវិធីខោតនោម៉ាកបេវ៉ាគឺជាផលិតផលដែលផលិតតាមបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសអូស្ត្រាលី ISO 9001និង2008មានអត្ថប្រយោជន៍3យ៉ាងគឺមានស្កុតបិទយ៉ាងពិសេសបកឬបិទបានច្រើនដងមានបន្ទះស្រូបទឹកនោមបានល្បឿនលឿនបំផុតជាមួយនឹងបច្ចេកវិទ្យា 3D មានសញ្ញាប្រាប់ឲ្យដឹងដល់ពេលត្រូវដូរកន្ទប់ឲ្យកូនចង្កេះខោខាងក្រោយទុនហើយយឺតងាយស្រួលឲ្យក្មេងធ្វើចលនានិងការពារទឹកនោមមិនឲ្យហៀរចេញមកក្រៅមេវ៉ាល្អអីអីក៏ល្អយ៉ាងនេះចាអរគុណដល់អ្នកសហការឧបត្ថម្ភនៃកម្មវិធីជាបន្ត Power Up គឺជាភេសជ្ជៈដែលជាប់លំដាប់ថ្នាក់ពិភពលោកនិងមានលក់នៅតាមទីផ្សារជាង151ប្រទេស Power Up ជាភេសជ្ជៈដែលមានវិញ្ញាបនបញ្ញាបត្រទទួលស្គាល់ដោយអង្គការស្តង់ដារអន្តរជាតិ ISO 2005និង ISO 2004 Power Up គឺជាភេសជ្ជៈដែលផ្ដល់នូវអនុភាពលើពីការគិតផលិតផលប៉ាត់ផលិតនៅប្រទេសកូរ៉េលោកអ្នកអាចតាក់ទងទូរស័ព្ទលេខ010 090 900 961និង012 5744 9099អំបញ្ញមិញនេះលោកលោកស្រីអ្នកនាងកញ្ញាបានទទួលស្ដាប់នៅបទចម្រៀងមួយបទដែលជាការបកស្រាយដោយលោកទេពរណរោនិងអ្នកនាងចន់ច័ន្ទលក្ខណាតាមរយៈបទរីត្រីជុភៈចាស់នៅក្នុងពេលនេះដែរសូមស្វាគមន៍វត្តមានតារាកិត្តិយសរបស់យើងចាស់ទាំង4ឌួងចាស់គឺណារ៉ូអ្នកនាងចន់ច័ន្ទលក្ខណាលោកគង់សុភីនិងកញ្ញាសិនសក្តាចាស់ជម្រាបសួរសួរចាស់អរគុណដល់លោកពូព្រមទាំងលោកទេពណារ៉ូនិងអ្នកនាងចន់ច័ន្ទលក្ខណានិងបងអូនស្រីកសក្តាដែលបានផ្ដល់កិត្តិយសនៅក្នុងកម្មវិធីរបស់បងចាស់សុទ្ធសឹងតែជាអ្នកបានផ្ដល់កិត្តិយសកម្មវិធីស៊ីតិន21បានធ្វើពីជីវប្រវត្តិរួចមកហើយចា៎ប៉ុន្តែសម្រាប់នៅក្នុងកម្មវិធីស៊ីតិន21នៅក្នុងរាត្រីនេះព្រោះថាកម្មវិធីរបស់នាងខ្ញុំខានចាក់ផ្សាយរយៈពេលប្រហែលជា3សប្តាហ៍មកហើយតាំងពីយើងបានទទួលដំណឹងចាអកុសលចាគឺដំណឹងចាគឺព្រះអង្គសោយទីមង្គតតាំងពីថ្ងៃទី15ចាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាហើយក៏ដូចជាសិល្បករសិល្បករនីទាំងអស់ដែលនាងខ្ញុំបានទទួលទស្សនានៅសាព័ត៌មានផ្សេងៗជាពិសេសនៅស្ថានីយ៍ទូរទស្សន៍នានាបានអញ្ជើញសិល្បករសិល្បករនីរបស់យើងចូលរួមដើម្បីរំលែកនៅមរណទុក្ខដែលព្រះអង្គបានសោយទីមង្គតទៅចានាងខ្ញុំចង់ដឹងពីចំណាប់អារម្មណ៍របស់លោកគង់សុភីជាដំបូងគេថាតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចាបាទសូមអរគុណពេលនេះថ្ងៃនេះខ្ញុំមានកិត្តិយសបានចូលរួមនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN នៅក្នុងប៉ុស21ដើម្បីបកស្រាយពីចំណាប់អារម្មណ៍របស់រូបខ្ញុំចា៎ដូចជាប្រជាជនប្រជារាស្ត្រខ្មែរយើងទូទាំងប្រទេសចា៎ដែលបានចូលរួមកាន់មរណទុក្ខនៅព្រះរាជសពព្រះបាទព្រះនរោត្តមសីហនុដែលព្រះអង្គបានយាងចូលទីមង្គតទៅដោយបន្សល់នៅស្នាមប្រហោះរបស់ព្រះអង្គជាច្រើនទុកឲ្យកូនចៅ
จตุตระบอบพระองค์นงเดียมขยมได้เชียศิลปะกรมรูปได้บานดองหายประกรณาในขนมวิสัยเพียบยนต์ได้พระองค์มีสนามประหัวประเรียนนิปุ่นในเกียกสายเพียบยนต์ได้บานจึงรุกยมพร้อมเตียงศิลปะก็ศิลปะการณีจังอ๋อได้บานโจรวงดังหายโลกโดยชนะหายรุกยมคือมีเพียบดกดูลในขนมหัดไตได้รุกยมบางโดยทักคืนประเพียบอ๋องในหนึ่งหมกหมกหนึ่งฮะจ้าหายบางลิโซทักไงติดปรำเลี้ยมเอามวยภายในตีมลองอัดเรียนนึงคือรุกยมประหลังบานลือคือรุกยมมันชื่อเท่จ้ามันชื่อท่าประการนาโลกยังเกี่ยวตีบกฏนุเตปรัวเคยประกายปุรบาลโลกในหมอมมวนรุกยมบานจิตาดาชาโลกคือนักนวมการทอดสายเปรียบยนต์จุปัวรุกยมพร้อมเตียงศิลปะกอต่างอ่อนนั้นคือรุกยมบานเคยในกายปุระบบอ่อนคือมอมมวนคือให้โลกปริญญปุ่นเจริญเรื่องมันทาเจียสายเปรียบยนต์ที่สมใบตายจมเรียงกับโลกปริญญปุ่นนะโดยเฉพาะขยมมันชื่อก็บานเคยในสถานีตัวยืนน้ำมันทรายลูกยมเมียนเพียบดกดูลในเพียบสอกสายทรงเวกจมปูพระองค์บางยืนโจติมกุฎให้ดูชนิหายลูกยมนั้นคือเมียนเคยถ้าเคยประเพณ์พระองค์ในทำไมนี่ดูชนิหายการสอกสายระบอลูกยมพร้อมเตียงประชิดขมายังตูเตียงประเทศนั่นคือมาบานโจรวมกันมรณะตกในออกเนียให้ลูกยมนั่นก็บานโจรวมกันมรณะตกนั่งโจรวมตามสถานีตัวเนียเนียนำไปหอกเชิงปีตะจัดศิลปะกอศิลปะการนี้ยังต้องออกเนียนจ้าขยมหรือตถาบอกสลายอันปีเพียบก็ลองดูขนมจัดบักยมตัวนี้คือโดยสารยมต่างหายโลกตัวเตยประเทศจันนังโกเรตั้งพิจารณาความบุญร้อยใจสักปีบาระโหดอลเรียงรอชนามในนั้นคือดอกชนามปีปอนประมวยที่เรื่องจงกล่าวในโลกปริยปุ่นนังสนามประหอโลกดักนอมที่จงกล่าวในสาธิณรอดไปเชียมนัดพิจิตรไตรกเรจ้าจ้าจ้าโจชมพูสำหรับอารมณ์ปนใจสักดาวิ้งทาตาอย่างไม่ได้จ้าจ้าสำหรับรูปนิ่งพยมตัวพยมปเจียเมียนเลยสักเลยตุกเกรมกรามมหาตุกเกรมกรามจ้านิ่งพยมเจียศิลปะได้ศิลปะก็ได้ทลอบดังหายโลกจ้าตาจ้าจ้าดังหายโลกตัวไอ้ในสนามประหอหรือบาลูจ้าเจียจำเรียงระบบโลกตอนนั้นก่อนให้ก่อนนิ่งพยมทลอบสำแดงเจียระบำทวายโลกเจียงรอชนำจากขนงปิธีจำรานประจนระบบโลกพองได้จ้าพยมปเจียสอกสไดในดมดังมรณะตกนี้เวจิพิบเราก็ดูมวยในขนงจัดบานนิ่งพยมได้บานดังลือในดมดังนี้นิ่งพยมเมียนพิบสอกสไดจิตีบังพอดดังมหาวิริยศาสตร์ยังโลกโดยดาลุปูกงสุพีกอดมีนประสาทมนังขยมปุขยมแต่งออกเนียดบ้านเคยโลกนั้นมีนประกายโพลมอมตอมปนตายมันเนิ่มมันดักสมานทาโลกเยียงโจตีบังกฎในทั้งไงตีดับรำเวลีมามวยเจียงรุมลองเตรียดนี่หนึ่งขยมโปรไอชนำตะมนนี่หนึ่งขยมบ้านสำแดงระบำทวายประปอโลกในขนมตั้งทั้งไงตีบ่มบุญเดชการนี้บองสไลน์ในหมกบรมริจเวียงในโลกเยียง
យាងពីការព្យាបាលនៅឯប្រទេសចិនចាចាដល់ខ្ញុំឃើញលោកមានកម្លាំងកម្លាំងតែកាយពលមាំទាំធម្មតាវិញចាប៉ុន្តែមិនដល់មួយឆ្នាំសោះដែលមានខ្ញុំសឹងតែមនុស្សស្មានចាចាចំពោះអ្នកនាងចន់ចន់អ្នកកណាវិញនៅថ្ងៃទី15ហ្នឹងអ្នកនាងនៅស្រុកកំណើតឬមួយក៏នៅទីណាដែរចាចំពោះថ្ងៃហ្នឹងគឺនាងខ្ញុំនៅស្រុកកំណើតបងនៅខេត្តកំពង់ចាមអឺអឺចាចាទៅចូលរួមឱកាសបុណ្យជុំបិណ្ឌមែនទេចាទៅជួបជាមួយនឹងជីដូនរបស់ខ្ញុំចានឹងក្រុមគ្រួសារប៉ុន្មានទៅអ្នកនាងបានដឹងដំណឹងនេះថ្ងៃហ្នឹងម៉ោងប្រហែលជា7ជាងបងដោយសារខ្ញុំងើបពីគេងមកខ្ញុំក៏ឆែកនៅក្នុង Facebook ចាអញ្ចឹងខ្ញុំក៏ឃើញមិត្តភ័ក្ដិខ្ញុំឃើញអឺដួងសូរីដាគាត់សរសេរពីអឺការទុកសោករបស់គាត់នៅការយាងចូលទីមង្គលរបស់សម្តេចព្រះករុណាអញ្ចឹងខ្ញុំជឿជាក់តែម្ដងនៅពេលនោះចាចាហើយនៅពេលនោះយ៉ាងម៉េចដែររស់រានមកភ្នំពេញឬមួយក៏យ៉ាងណាពេលនោះខ្ញុំមានអារម្មណ៍ថារហូតដល់ឥឡូវនោះក៏ដឹកខ្ញុំគិតថាមិនមែនជារឿងពិតបងមិនដឹងថារឿងនេះកើតឡើងដោយសារអ្វីជាមួយនឹងអារម្មណ៍នាងខ្ញុំទេតែខ្ញុំគិតថាប្រហែលជាខ្ញុំនៅធ្លាប់តែឃើញព្រះអង្គនៅមានបកាយពលមមមួននៅអញ្ចឹងខ្ញុំគិតថាការយាងចូលទីបង្គុតនោះដូចជាក្នុងសុបិនមួយសម្រាប់នាងខ្ញុំដែលនាងខ្ញុំអត់គិតជឿរហូតដល់ថ្ងៃនេះគឺនាងខ្ញុំនៅតែអត់ជឿក្នុងចិត្តខ្លួនឯងថាតើជារឿងពិតឬក៏យ៉ាងណាចាប៉ុន្តែការខ្ញុំធ្លាប់ខ្ញុំបានធ្វើការងារទាំងអស់នឹងជាមួយនឹងក្នុងកំឡុងពេលដែលព្រះអង្គយាងចូលទីបង្គុតរហូតដល់គ្រប់7ថ្ងៃប៉ុន្តែនៅក្នុងអារម្មណ៍នាងខ្ញុំគឺនៅតែគិតថាហាក់ដូចជាអត់ពិតហាក់ដូចជាបន់ជាតិអីមួយចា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 នេះសម្រាប់អារម្មណ៍របស់អ្នកនាងឯផ្ទាល់ចាចាចំណាប់អារម្មណ៍របស់បងប្រុសចាតិរុនរោវិញចាពេលនោះបងប្រុសនៅទីណាដែរខ្ញុំនៅភ្នំពេញនេះឯងចាហើយផែលជាម៉ោង4ខ្ញុំភ្ញាក់ពីគេងខ្ញុំពេលណាពេលហ្នឹងខ្ញុំលើសូ Facebook ខ្ញុំវាលោតចាញាប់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 ចាខ្ញុំក៏ទាញទូរស័ព្ទមកមើលចែកមើលទៅឃើញគេបង្ហោះថាបកូនណាលោកយាងចូលទីមង្គុតខ្ញុំក៏អត់ជឿដូចនាងចន់ច័ន្ទចានិយាយមិនអញ្ចឹងចាខ្ញុំក៏លេងមើលគេបិទចោលទៅខ្ញុំគិតថាចាំស្អែកឡើងចាំមើលមែនឬក៏មិនមែនអីចឹងបាទប៉ុន្តែនៅពេលដែលព្រលឹមឡើងដែលខ្ញុំបើកទូទស្សន៍មើលទៅឃើញផ្សាយតាមទូទស្សន៍ទៀតបានខ្ញុំគិតថាជារឿងពិតចាជារឿងដែលយើងស្មានមកដល់ពីព្រោះឃើញបកាយពលរបស់លោកមាននៅមាំមួនចាបាទចាដូចមិនជឿមិនចង់ជឿចាបាទប៉ុន្តែនៅទីបំផុតគឺយើងបានទទួលដំណាក់ព័ត៌មានដ៏អាក្រក់នេះហើយធ្វើឲ្យពួកឲ្យខ្ញុំនឹងមានការមហាសាសោកសៅមែនទែនចាចាពីព្រោះយើងធ្លាប់ទាំងហែថ្វាយបង្គោលណាជាយូរយារណាស់មកហើយចាខ្ញុំធ្លាប់ទាំងហែជាមួយបង្គោលណាតាំងពី1992មកម្លេះចាចុះថ្ងៃដែលដង្ហែព្រះបរមសពចាបងប្រុសលោកពូបានចូលរួមដង្ហែទេចាបាទយើងបានធ្វើពិធីមួយនៅទូទូបាយ័ននោះបាទអអចាខ្សែផ្ទាល់អយើងបានចូលរួមក្នុងពិធីចូលរួមស្ថានទូទូបាយ័នហើយដូចជាសិល្បករជាច្រើនចានៅក្នុងការរំលែកទុកព្រោះថាយើងឃើញនៅសកម្មភាពប្រជាពលរដ្ឋខ្មែររបស់យើងចាតាំងពីប្រលានយន្តហោះចាអន្តរជាតិចាពូចន្ទងចារហូតមកដល់ទូនព្រះបរមរាជវាំងយើងឃើញថាហាក់ដូចជាការកោះហៅផ្ដល់នៅព័ត៌មានរាប់ខែមុនអញ្ចឹងគឺគ្មានចាអ្នកណារុញគ្មានអ្នកណាបង្ខំគឺទឹកចិត្តរបស់ប្រជាជនសុខសាន្តមកចាត្រូវហើយអស់ដោយអស់ពីបេះដូងមកចាចាចាយើងមើលឃើញថាសំបីតាប្អូនប្អូនកុមារាកុមារីតូចតូចដែលគាត់អត់ទាន់ដឹងថាយ៉ាងម៉េចផងប៉ុន្តែចិត្តរបស់គាត់គឺមកប្រហែលជានាងខ្ញុំគិតថាឪពុកម្ដាយឬក៏លោកយាយលោកតាគាត់ដំណើរនៅរឿងដែលជាស្នាមរបស់ព្រះអង្គណាជូនដល់ពួកគាត់ទាំងអស់គ្នាដើម្បីទទួលជ្រាបថានេះការពេលប្រកាយពលរបស់ព្រះអង្គនៅមិនទាន់ចូលទីមង្គតណាព្រះអង្គបានកសាងប្រទេសជាតិព្រះអង្គបានបន្សល់នៅស្នាមដៃរហូតដល់សពថ្ងៃតម្រាំនឹងយើងបានរស់ក្រោមលោកដ៏ខ្សែខ្សានរបស់ព្រះអង្គចា
អ្វីដែលនាងខ្ញុំបានអញ្ជើញវត្តមានលោកកុងសុភីបងស្រីសក្តាអ្នកនាងចន់ច័ន្ទលក្ខណានិងលោកទេពរណរោមកចូលរួមនៅក្នុងកម្មវិធីសិតិនប៉ុស21ចា៎ផ្ទុយបិទតែពួកលោកទាំងអស់គ្នាសិស្សសឹងតែជាអ្នកសិល្បៈខាងផ្នែកសម្ដែងក៏ពិតមែនប៉ុន្តែនៅក្នុងនោះចា៎ពួកគាត់ទាំងអស់គ្នាក៏បានចូលរួមចំណែកចា៎បំរើនៅក្នុងវិស័យសិល្បៈជាពិសេសបានចូលរួមចំណែកបំរើនៅការចំណាយពេលវេលាថតនៅភាពយន្តចាថ្វាយជូនដល់លោកថែមទៀតផងចាព្រោះថារឿងភាពយន្តនីមួយនីមួយចាដែលពួកគាត់ទាំងអស់គ្នាបានចូលរួមសម្ដែងសុទ្ធសឹងតែជាព្រះរាជនិពន្ធរបស់តែករណីជាអម្ចាស់ជីវិតតម្កល់លោកដបងចាដូច្នេះយើងខ្ញុំចង់ដឹងថាតើនៅពេលដែលពួកគាត់ទាំងអស់គ្នាបានចាថតភាពយន្តថ្វាយជូនដល់សម្ដេចឪនិងសម្ដេចតាថាតើចាការយកចិត្តទុកដាក់នឹងប្រតិយដ៏ថ្លៃថ្លាដ៏ប្រពៃបំផុតចំពោះកូនចៅរបស់ព្រះអង្គនៅពេលដែលលោកចុះយាងតតម្ដងនៅក្នុងសកម្មភាពនៃការថតភាពយន្តនោះថាតើយ៉ាងណាខ្លះយើងជួបគ្នានៅក្នុងវគ្គក្រោយនៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយខ្លីសិនខ្ញុំគិតថារឿងខ្ញុំជាមួយនឹងលោកអេមឡុនក្នុងរឿងអង្គសម័កនេះជារឿងចុងក្រោយសម្រាប់ព្រះអង្គហើយក៏ជារឿងចុងក្រោយសម្រាប់នាងខ្ញុំជាមួយនឹងសិល្បករដទៃទៀតស្វាគមន៍សាស្ត្រាថ្មីនៅក្នុងកម្មវិធីសិតិនប21នេះខ្ញុំអនុញ្ញាតអរគុណនឹងអ្នកសហការឧបត្ថម្ភនៃកម្មវិធីខោទុកនោមម៉ាក់មេវ៉ាគឺជាផលិតផលដែលផលិតតាមបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសអូស្ត្រាលី ISO 9001និង2008មានអត្ថប្រយោជន៍3យ៉ាងមានស្កុតបិទយ៉ាងពិសេសបកឬបិទបានច្រើនដងមានបន្ទះស្រូបទឹកនោមបានលម្អលឿនបំផុតជាមួយនឹងបច្ចេកវិទ្យា 3D មានសញ្ញាប្រាប់ឲ្យដឹងទៅដល់ពេលដូរកន្ទោបឲ្យកូនចង្កេះខោខាងក្រោយទន់ហើយយឺតងាយស្រួលធ្វើឲ្យក្មេងធ្វើចលនានិងការពារទឹកនោមមិនឲ្យហៀរចេញមកក្រៅមេវ៉ាល្អអីអីក៏ល្អយ៉ាងនេះចាអរគុណដល់អ្នកសហការឧបត្ថម្ភនៃកម្មវិធីជាបន្ត Power Up Power Up គឺជាភេសជ្ជៈដែលជាប់លំដាប់ថ្នាក់ពិភពលោកនិងមានលក់នៅតាមទីផ្សារជាង151ប្រទេស Power Up ជាភេសជ្ជៈដែលមានវិញ្ញាបនបត្របត្រទទួលស្គាល់ដោយអង្គការស្តង់ដារអន្តរជាតិ ISO 2005និង ISO 2004 Power Up ភេសជ្ជៈផ្ដល់នូវអនុភាពលើសពីការគិតផលិតផលប៉ិតផលិតនៅប្រទេសកូរ៉េលោកអ្នកអាចតាក់ទងទូរស័ព្ទលេខ090 900 961និង012 5744 9999នៅក្នុងពេលនេះបងប្អូនអារម្មណ៍របស់លោកលឺស្រីអ្នកនាងកញ្ញាមកទទួលស្ដាប់កិច្ចសម្ភាសន៍ជាបន្តវត្តមានចាស់តារារបស់ជើងដែលបានចូលរួមនៅក្នុងថ្ងៃនេះទាំង4រូបចាស់នឹងខ្ញុំចង់សួរពីវិស័យសិល្បៈរបស់លោកពូតើលោកបានចំណាយពេលវេលានៅក្នុងការថតភាពយន្តថ្វាយជូនដល់សម្ដេចតានិងសម្ដេចអ៊ឹងនឹងប្រមាណរឿងមកហើយចាស់ក្នុងនាមខ្ញុំជាសិល្បករមួយរូបព្រមទាំងសិល្បករសិល្បករនេះយើងដែលបានចូលរួមថ្វាយថ្វាយព្រះអង្គចំពោះរូបខ្ញុំហ្នឹងខ្ញុំថតច្រើនរឿងណាមិនដូចថាគឺច្រើនរឿងជាខ្សែភាពយន្ត Feel 35មីលីម៉ែត្រចាផងនិងជាខ្នាតវីដេអូផងចាចាហើយនៅក្នុងនោះភាគច្រើនខ្ញុំសម្ដែងតួជាព្រះមហាក្សត្រចាដូច្នេះហើយក្នុងយើងជាសិល្បករយើងសម្ដែងនៅខាងក្រៅជាមួយនឹងផលិតកម្មយើងនេះផ្សេងដល់ពេលយើងចូលទៅសម្ដែងនៅថ្វាយព្រះករុណានោះគឺយើងសម្ដែងរបៀបព្រះមហាក្សត្រនោះផ្សេងដូច្នេះហើយយើងត្រូវខិតខំដូចថាសម្ដែងនឹងឲ្យសមដូចជាព្រះមហាក្សត្រហើយក្នុងនោះគឺសម្ដេចព្រះមហាក្សត្រនរោត្តមសីហនុនោះលោកដឹកនាំផ្ទាល់ចាលោកបានរៀបចំឲ្យរូបខ្ញុំនឹងគឺសម្ដែងជាក្សត្រមួយអង្គដូច្នេះហើយរូបខ្ញុំមានភ័ព្វសំណាងក្នុងមួយឆាកជីវិតរបស់ខ្ញុំនេះខ្ញុំបានអង្គុយនៅលើបល្ល័ង្ករបស់ព្រះអង្គព្រះអង្គផ្ទាល់ព្រោះព្រះអង្គបានអនុញ្ញាតឲ្យទាញរូបខ្ញុំនឹងឡើងទៅលើបល្ល័ង្ករបស់លោកហើយព្រះអង្គបានអនុញ្ញាតថាលោកសុភីសម្ដែងទៅលោកសុភីសម្ដែងតំណាងព្រះមហាក្សត្រអញ្ចឹងលោកសុភីអាចអង្គុយបានហើយដូច្នេះខ្ញុំរំភើបណាក្នុងចិត្តរបស់ខ្ញុំហើយរឿងទី2ខ្ញុំមកស្រុកមកប្រទេសយើងវិញនឹងលោកបានប្រតិញ្ញាពុនរឿងមួយទៀតជាខ្សែភាពយន្តទំហំ35មីលីម៉ែត្រដែរគឺរឿងថ្ងៃចុងក្រោយរបស់ព្រះសនីអៃសវ៉ាតចារឿងនេះខ្ញុំដើរតួជាសាក់5សម័យលន់ណុលចាហើយ
ខ្ញុំរឿងហ្នឹងគឺថាតតាំងជាមួយនឹងខ្មែរខ្មែរក្រហមប៉ុលពតខៀវសំផនចាដូច្នេះហើយការលោកបរិញ្ញពុនហើយនឹងលោកដឹកនាំហ្នឹងគឺឲ្យសំនឹងភាពយន្តឯកសារហើយអញ្ចឹងយកមកកាត់តធ្វើឲ្យសំយើងដូចលេងជាមួយនឹងចាខៀវសំផនប៉ុលពតអញ្ចឹងបាទរឿងហ្នឹងពីររឿងហ្នឹងដែលខ្ញុំព្រះអង្គបានឲ្យរូបខ្ញុំតំណាងសិល្បករហ្នឹងទៅចូលរួមមហោស្រពភាពយន្តនៅប្រទេសថៃឡង់ហ្នឹងចាក្នុងឆ្នាំ1995យើងមិននឹកស្មានថាខ្សែភាពយន្តរបស់យើងនឹងបានជោគជ័យទេចាហើយថ្ងៃចុងក្រោយដែលគេបិទមហោស្រពហ្នឹងគេធ្វើនៅស្តាតធំដល់ពេលគេប្រកាសយកពានរង្វាន់ទី1ពេលហ្នឹងហើយដែលយើងរំភើបចាបាទគេស្រេចគេប្រកាសប្រទេសយើងហ្មងកម្ពុជាហ្មងអូខេអាហ្វាកប្រូជីទ័រគឺធំរេរហោយើងបាទតាមតុកហ្នឹងបានខ្ញុំរំភើបមានបានលោកតាអ៊ីវ៉ាន់កាចាបាននាំពួកយើងខ្ញុំហ្នឹងឡើងយកពានរង្វាន់ចាទី1ហ្នឹងមកចាចាដល់ពេលបានមកដល់ស្អែកឡើងយើងត្រូវត្រឡប់មកមាតុភូមិយើងវិញខ្ញុំមានសេចក្តីរំភើបមួយទៀតដោយសារលោកឲ្យតម្លៃកិត្តិយសគឺឡើងព្រះបរមរាជវាំងហ្នឹងទៅយកតល់នៅចដាយន្តហោះមកអូបាទចាចារូបខ្ញុំមិនតបបានទៅដល់ផ្ទះទេគឺកាន់ពៀនហ្នឹងចូលមកហើយលោកបានរៀបចំជប់លៀងនៅក្នុងព្រះបរមរាជវាំងហ្នឹងបានអញ្ជើញនៅអង្គទូតនានាដែលនៅព្រះរាជអាចកម្មជាយើងមកចូលរួមហើយលោកសពតីដោយយើងបានទទួលនៅពានរង្វាន់ហ្នឹងលោកបានបង្ហាញដល់អង្គទូតនានាហើយបានប្រាប់ខ្ញុំមានសេចក្តីរំភើបទៀតដោយសារលោកបានរៀបរាប់ប្រាប់ដល់អង្គទូតថាខ្ញុំនឹងជាតារាថ្មីដែលទាំងហែលោកកាលពីសម័យសង្គមរាស្ត្រនិយមហ្នឹងមានបងខ្ញុំហ្នឹងលោកកុងសំអឿនហ្នឹងទាំងហែលោកដល់ពេលមកឥឡូវហ្នឹងខ្ញុំទាំងហែលោកហើយបានយកនៅស្នាដៃស្នាមប្រហោះព្រះអង្គហ្នឹងបានទទួលនៅពានរង្វាន់ហ្នឹងដូចជាខ្ញុំមានសេចក្តីរំភើបណាស់ក្តុកក្តួលអូលារ៉ាដោយសារនឹងឃើញដែលព្រះអង្គយាងចូលទីមង្គតចោលរូបខ្ញុំព្រមទាំងសិល្បករសិល្បការនេះទាំងអស់ដូច្នេះហើយក្រុមរូបខ្ញុំគឺថាលែងបាននៅថតខ្សែភាពយន្តបាយលោកបាយលោកទៀតក៏មិនតែក្នុងនាមយើងខ្ញុំជាកូនខ្មែរមួយរូបព្រមទាំងសិល្បករសិល្បការនេះទាំងអស់នឹងគឺថាតាំងចិត្តដើម្បីខិតខំយ៉ាងណាឲ្យទាំងហែតាមដោយព្រះកន្លងនៃសង្គមរាស្ត្រនិយមដែលរីកចម្រើនគ្រប់វិស័យនៅក្នុងនោះក៏មានសម្ដេចតេជោហ៊ុនសែនលោកបានខិតខំធ្វើយ៉ាងណាបង្រួបបង្រួមខ្មែរយើងទាំងអស់គ្នានឹងឲ្យរួមសាមគ្គីគ្នាតាមមាគីរបស់ព្រះករុណាគឺសម្ដេចហ៊ុនសែនលោកបានបញ្ញាថាលោកដើរតាមសង្គមរាស្ត្រនិយមនេះជាសង្គមរាស្ត្រនិយមលើកទី2ដូច្នេះហើយក្រុមសិល្បករសិល្បការនេះយើងទាំងខិតខំផ្នែកវិស័យភាពយន្តហ្នឹងចាគឺយើងធ្វើយ៉ាងម៉េចដើម្បីឲ្យរីកចម្រើនដោយកាលសម័យព្រះអង្គអញ្ចឹងចាចាសសូមអរគុណចំពោះបងអូនសក្តាវិញតើបងអូនបានថតភាពយន្តថ្វាយជូនដល់ព្រះអង្គនៅរឿងអ្វីខ្លះដែរទៅចាខ្ញុំបានថតរឿងថ្វាយបងកូនណាចំនួន3រឿងបងចាហើយបូកបន្ថែមនឹងចម្រៀងដែលជាស្នាព្រះហស្ថនិពន្ធរបស់ព្រះអង្គផ្ទាល់ផងដែរចាចំនួន7-8បទដែរបងចាហើយចំណែកឯខ្សែភាពយន្តរបស់បងកូនណាក្នុងរឿងមួយដែលខ្ញុំបានសម្ដែងនោះដែលព្រះអង្គបានយាងចុះមកតតផ្ទាល់តែម្ដងនៅក្នុងការដឹកនាំសម្ដែងនេះចាចាពេលនោះសម្ដែងនៅលើច័ន្ទទេវីច័ន្ទឆាយានៅក្នុងព្រះបរមរាជវាំងនៅពេលនោះដែរខ្ញុំសម្ដែងមានភាពភ័យខ្លាចភ័យខ្លាចទី1ខ្លួនឯងបង្ហើបមាត់មិនត្រូវនឹងប៉ារ៉ូលចម្រៀងចាហើយទី2នឹងខ្ញុំអត់ចេះឧបករណ៍អត់តតសោះតែដោយការប្រើនៅបច្ចេកកទេសដោយប្រើនៅដៃថតដល់ពេលដែលគេថតដៃគាត់ដៃជំនាញគាត់ខាងចាចាខាង
ออกนี่ตอจ้าสําหรับដល់ពេលដែលថតថតយកមុខនាងខ្ញុំដល់ពេលនោះកូនណាលោកឃើញដឹងថាខ្ញុំជាតួថ្មីបងកូនណាថាកំភៃអីកូនកំភៃអីធ្វើធម្មតាទៅថតថតត្រូវហើយត្រូវហើយដែលបង្ហើបមាត់ទៅតាមចម្រៀងនាងខ្ញុំដឹងថានាងខ្ញុំមិនបានបម្លែងល្អអត់ខ្ចាស់ទេប៉ុន្តែចាស់នៅពេលដែលលឺនៅប្រេកបន្ទូរបស់លោកធ្វើវាហាក់ដូចជាកំឡុងចិត្តមួយដ៏ធំមែនតើឲ្យនឹងខ្ញុំថាទោះជានឹងខ្ញុំមិនចេះនៅក្នុងការសំដែងកូននឹងខ្ញុំប្រឹងប្រែងឲ្យសំដែងឲ្យតទៅចប់ជោគជ័យផងដែរនឹងខ្ញុំចាំមិនភ្លេចទេនៅអនុសាវរីយ៍នៅមោទនភាពដែលនឹងខ្ញុំមិននឹកស្មានថានឹងខ្ញុំក៏មានចំណាយចូលរួមនៅដង្ហែនៅស្នាមពហុរបស់លោកផងដែរចាចោះចំពោះអ្នកនាងចន្ទចន្ទលក្ខណាវិញចាចាបងចំពោះខ្ញុំបានសម្ដែងភាពយន្តថ្មីបកណាចំនួន3ទៅ4រឿងណាបងចាតាតាំងពីឆ្នាំ1998 1999ចាចារហូតដល់ឆ្នាំ2009និង2010នេះបងអីរឿងចុងក្រោយនេះគឺជាលើកចុងក្រោយបំផុតសម្រាប់ព្រះអង្គហើយដែលព្រះអង្គបានផលិតខ្សែភាពយន្តដោយសារ2ទៅ3ឆ្នាំមុនជាឆ្នាំដែលព្រះអង្គកាន់តែសុខភាពកាន់តែរៀងជ្រាអញ្ចឹងរឿងខ្ញុំគិតថារឿងខ្ញុំជាមួយនឹងលោកអេមឡុននឹងរឿងអង្គត្រម័កនេះជារឿងចុងក្រោយសម្រាប់ព្រះអង្គហើយក៏ជារឿងចុងក្រោយសម្រាប់នឹងខ្ញុំជាមួយនឹងសិល្បករដតីទៀតដែរបន្តមកទៀតរឿងបន្តមកទៀតនឹងខ្ញុំសម្ដែងមួយរឿងទៀតនៅទីក្រុងបេកាំងជាមួយនឹងបងភីមួយបងរោដូចគ្នាហើយនឹងមួយនឹងបងឆានីនឹងសិល្បករដតីទៀតជាច្រើនបងកាលនោះនៅឆ្នាំ2005ចាចាឆ្នាំ2005អូចាចាចាពេលដែរនាងចន្ទចន្ទលក្ខណាបានចាចូលរួមសម្ដែងចាភាពយន្តថ្វាយជូនដល់សម្ដេចអើថាតើទឹកចិត្តដំបូងយ៉ាងម៉េចដែរកាលពីឆ្នាំ1998ដែលជាលើកដំបូងចាជាដំបូងនេះខ្ញុំអត់គិតថាខ្លួនឯងនឹងមានវាសនានឹងមានកិត្តិយសសម្ដែងភាពយន្តថ្វាយបកករណាទេចាដោយសារការភាកច្រើនខ្សែភាពយន្តរបស់បកករណាគឺសម្រាប់សម្រាំងតួអង្គមែនតើចាគឺក្រៅពីតួអង្គរៀមច្បងតួអង្គចាស់ចាស់តែកណាត់សពតីតែតួអង្គចាស់ចាស់ហើយសម្រាប់នាងខ្ញុំឆ្នាំហ្នឹងគឺជាតួអង្គថ្មីបំផុតនៅក្មេងចាចាអញ្ចឹងដោយសារព្រះអង្គសពតីនឹងជាមួយនឹងស្វាមីខ្ញុំហើយលោកគិតថាលើកនេះលោកចង់បានតួនាងខ្ញុំដោយសារដូចសពតីជាមួយនាងខ្ញុំសម្រាប់សំដែងរឿងនេះដោយសាររឿងហ្នឹងនាងខ្ញុំចេញតិចជាតួអង្គជាតួរងចាអញ្ចឹងលោកចង់សាកល្បងថាតើតួថ្មីសំដែងយ៉ាងម៉េចដែរពីព្រោះអីលោកភាកច្រើនសពតីតែតួចាស់ចាស់ចាអញ្ចឹងសម្រាប់ជាលើកទី1ហើយសម្រាប់នាងខ្ញុំដែរជាតួថ្មីបងចាចាសម្រាប់ការផ្សាយការថតផ្សាយវិទ្យុថ្មីបកណាខ្ញុំសប្បាយចិត្តមែនតើជួយអង្គតូចតែក៏នឹងខ្ញុំពេញចិត្តនឹងចូលរួមសម្ដែងដែរចាចាបន្ទាប់មកដោយសារតែលោកបានទតឃើញពីទេពកោសល្យរបស់នឹងខ្ញុំបានជារឿងទី2លោកសពតីនឹងខ្ញុំសម្ដែងជាតួឯកនៅក្នុងរឿងថ្មីសម្ដែងទីក្រុងបេកាំងហ្នឹងចាចាសម្ដែងជាតួឯកជាមួយអ្នកណាដែរទៅពេលហ្នឹងនឹងខ្ញុំសម្ដែងតួឯកជាមួយនឹងលោកទេពរណរោលោកយុទ្ធរាជាចាហើយនឹងលោកយុទ្ធរាជានីដែរចាបងចំពោះបងទេពរណរោវិញថាតាបានថតភាពយន្តប្រមាណសេរឿងដែរថ្វាយដល់ព្រះករុណាចា៎ដោយសារខ្ញុំបានទាំងហែបកូនណាបានយូរក្រែលមកហើយដែរតាំងពីចាប់ដើមតាំងពីឆ្នាំ1992ចា៎ដែលរឿងទុកព្រួយកែមនឹងនិតដែលយើងបានទទួលពានរង្វាន់នៅទូទាំងអាស៊ីហ្នឹងបាទជារឿងដ៏ធំមួយដែលកូនណាលោកចា៎ជាស្នាពហុសរបស់លោកផ្ទាល់ចា៎ហើយអ្នកដឹកនាំរឿងជាជនជាតិកូរ៉េហើយនឹងគឺជាលើកទី1ដែរដែលខ្ញុំបានចូលរួមសម្ដែងថ្វាយបកូនណាគឺយើងមានការភ័យខ្លាចពីព្រោះលោកគឺជាស្ដេចដូច្នេះយើងដែលជាសិល្បករហើយថ្មីៗទៀត
ยิงอัดดาวจูบลูกตัวซอจ้าปนใต้อาไว้ได้ทเวคิงจำเหมือนพลิกในขนมเปลนุคือโดยซาปตีหรือบอลูกได้มีสันดานจัดจมูกหนึ่งศิลปะกอลูกจับตุกศิลปะกอด้วยจิกรูซาบอลูกจ้าบ่าจินิจิกาเปลได้จูบแพะปองโลกตายแต่สัวทาไม่โกนยำชงังเต้เกยสรุลเต้เมียนมาโฮปไอ้มันเตยจัดโกนแบบเตยกิโดอ้อยจ้าปูเปลคลาเออยึงยำในกระไรสรกในประเทศกุเรก็ได้ในประเทศจันก็ได้คือมาโฮปเราบอกเก้กิเธอตามสักเก้จ้าบ่าโดยฉะนั้นไกรยึงยำเตยมันเสือบานโลกยุลโลกโยธาขมายเพียจรานคือมันเจ้าตรีเงียบมันเจ้าบ่าโดยฉะนั้นโลกโลกโยลนะจ้าให้เปลี่ยนเป็นมวยเตี้ยขยมจุ่มมือในกายกอลยานปัวยืนเตยศิลปะก็ยืนตัดดอกเนี่ยทีจ้าแขกปีนึงตัวตอบตัวไอแต่อ้อสัตตะจุนจิตกุเรจ้าจ้ากีรีบซีนมวยขยมติโยเจบองโอนเทศนิกิจุนถึงออกประหารจิตทรมานมือปีปูอาซาจะนึกตัวตัวก่อจ้ามาขยมโยเจมาใจตอบเป็นนังการเรียบชาบอกกุเรไว้เพลิงดังเสียไปเปลทอดก้นจ้าเปลือยเปลือยจอกเปลือยล้างเรียบจอกเรียบล้างลูกโตนึกจมพัวมกยืนในคางมกปนได้ชงายติดได้จ้าอยู่เปย์ปนใต้ดอยปองกุงในปีมกขยมปีเนี่ยก็ย้ำเจ้าลุยสับทางโรยจึงนะกุยอ่ะเลยสมัยอ่ะเลยจ้าจะเกาหลีก็ยังจังได้คือฮอตเนาะจ้ามารวดเปลี่ยนรวดจะรวดหลังนะอีบุญดับซอบุญดับซาเหมือนเธอจ้าลูกโยเมโครปีกูเรมาเซจ้าลูกนารูมีเกาหลีบะโกนฮอตกุยซันเตโกนอะไรเต้ก็คลาดกุยเต้จ้าเอาคือโยตึกโยนุ่มเอาอย่างนี่เจียปฏิรบพระองค์ติดตัวกับปัญไตนี่คือเจียไว้ดาลยืนได้ขยมจำเหมือนพลิกจ้าบ่าได้ดอกจอบนักนองกระอักบดดงบอกขยมจ้าจ้าบ่ามีนทั้งไงมวยได้ปีปอนผมมวยได้ขยมตัดทอดจองโขยในประเทศกุเรโลกสุพีก็ทอดขยมทวีกาโดยเฉพาะธรรมดากาณายืนตะกอนโลกคือไตแต่มีนตนนุ้ยมีไอสันทานกวัดโกไอจ้าพิพุลโลกเชียประกันนาแต่ในเปได้ทวีกาโลกเจงมาโตโลกสนัตสนาจึงมวยหนึ่งปุ่ยยืนเปลนึงสนัตสนาเมนเต้นจ้าบ่าโลกตีงได้ขยมโลกดาโรมาห้าโลกเมซาทอดขยมจึงมวยหนึ่งโลกดาโรยังมีรูปมวยได้ประกนักโลกตีงได้จ้าเอาขยมจอบให้เจี๊ยสมเรียบมันเปะได้สามัญธรรมดาโลกอายุดขยมอายุดจ้าบ่าขยมมันเพิ่มจัดเมนเตนให้โลกบานเมียนมันตูเตียธาโลกดาโรได้ขยมเจเพลงโลกยีจมวยขยมนั่งดูเจียโกนดูเจียจ้ามันได้ขยมเมียนอารมณ์เปลนั่งขยมเมียนอารมณ์ธาโลกคือเจียปุกขยมจ้าตื่นนั่งอารมณ์ธาขยมดูเมนเจียดักเมนโลกโลกธาขยมเจโดยสาขยมเจเพลงโดยสาขยมเจเชียงโดยสาประเมียดาบอกขยมประคอมขยมเยียนจีอาสอบเพลงขยมกิจได้แต่โลกสอบสอบปฏิจูลครูจูลเอ็มาปุ่งเยียนดอกขนมแวงขนมไอ้จังให้บางจีขยมเจตเซจีเพลงเจตเซจีจุ่มเยียงจีไอ้นั่งมาขยมขยมเจขยมเจอาสอบเพลงเป็นนักมาขยมดังทางโลกเชียร์เวรศิลปะก็มีรูปเตี้ยบ่าก็ชนะมันพอดจ้าจ้าจ้าสมอกรชั้นลุลุสเลงอย่างนี้กันนะจ้านางบานตัวตัวทริปจีบันโตจูปูกัจสินพีระบายจิมชิมต่างอักนี่นักน้องแบกรายนักน้องเป็นสมอันงานสำหรับมือเพลสัน